ដែរអ្នកនរគ្នានេះគឺជាបន្លែបាទបន្លែសំឡសំឡបាទនេះគេហៅថាស្លឹកកបាស់គឺយើងយកត្រួយត្រួយដើម្បីធ្វើការស្លបាទពីរកគ្រឿងសិនបាទហើយមុនយើងបានរកត្រីហើយយើងរកគ្រឿងគឺបាទយើងអាចបេះវាយកមកតែបន្តទៀតយើងនឹងទៅរកតឡាញតឡាញបាទនេះគឺតឡាញបាទនេះហើយតឡាញហ្នឹងគឺយើងយកមកស្លសំឡក់បាទសំឡក់នេះគឺបាទល្ពៅត្រួយល្ពៅគឺយើងបេះយកមកស្លដែរត្រួយល្ពៅងងណាស់ហើយនេះគឺបាទស្លឹកកបាស់ស្លឹកកបាស់នេះស្លឹកកបាស់អាសំទោបាទស្លឹកមរះបាទដូច្នេះចូលឆៃទៅទីឡាបាទឆៃទៅដូចឆៃទៀតឲ្យមរះគឺយើងយកនេះគឺផ្លែមរះបាទគឺយើងយកផ្លែវាហើយនឹងយកបាទត្រួយវាដើម្បីធ្វើការស្លបាទអរគុណចឹងចាំជួបគ្នានៅវីដេអូបន្ទាប់ដែលតាក់ទងទៅនឹងការស្លតែម្ដងបាទអរគុណ